របស់និកជនចេតីមេត្រីបើតាមកដស្រង់តេនៃចេញពីកេះហៃតំព័រវអូមេធនេះថ្ងៃទី9ខែមីនាឆ្នាំ2022បានអិដឹងថាមនុស្សចិត30000នាក់បានឆ្លងជំងឺ Covid-19 និងអ្នកជំងឺ1128នាក់បានស្លាប់នៅទូទាំងសហរដ្ឋអាមេរិក នៅក្នុងរយៈពេល24ម៉ោងកន្លងទៅមនុស្សរ៉ាប់រហូតដល់ទៅ29,632នាក់បានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺ1,128នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបាទតាមការដកស្រង់តំណិនៃចេញពីកិច្ចហតំពေါ် V-Ometer នាថ្ងៃពុធទី19ខែមីនាឆ្នាំ2022ក្រោយការបុកស្របតំណិនៃបន្តថែមខាងលើនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកបានកើនឡើងដល់81លាន1មួយ នឹង2955ករណីក្នុងនោះអ្នកស្លាប់សរុបចំនួន987615នាក់និងជាសះស្បើយឡើងវិញសរុបជាង55.21លានសម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លានសម្គាល់ថាមកទូននឹងពេលនេះសហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 សរុបចំនួនជាង555លានដូកក្នុងនោះប្រជាជន254.13លានបានទទួលការចាក់យ៉ាងហោចណាស់1ដូកពី 115.39លីណែបានទទួលកិច្ចគ្រប់ដុសនឹង95.11លីណែបានទទួលកិច្ចចុះជំរំ